បាទនៅក្នុងវីដេអូនេះដែរខ្ញុំនឹងធ្វើការសិក្សាទៅលើចំណុចទី24បន្តពីវីដេអូមុនដែរចំណុចទី24នេះដែរខ្ញុំនឹងធ្វើការ hide folder option មានន័យថាខ្ញុំនឹងធ្វើការ hide folder option យើងទៅលើ tool នេះពេលនោះយើងនឹងឃើញពាក្យថា folder option នៅក្នុង folder option នេះដែរ user អាចធ្វើការហើយជាមួយក៏សូហ្វាមួយចំនួនដែលគេចង់ហើយឬមួយក៏ចង់សូអូខេប៉ុន្តែនៅក្នុងចំណុចនេះដែរគឺខ្ញុំគ្រាន់តែធ្វើការហើយមានថាបិទមិនអោយមើលឃើញ folder option នេះបានទេតាមរយៈ registry អូខេ close នៅចំណុចទី24នេះដែរគឺ local path របស់វាគឺចូលដូចគ្នាដូចនឹងវីដេអូមុនដែរហើយឥឡូវសូមធ្វើការអនុវត្តតែម្ដងនៅចុចទៅលើ start run ហើយវាពាក្យថា rigidate អូខេទៅមកចុចទៅលើ ak current user software microsoft windows current version policy ក្នុង folder explorer នេះយើងធ្វើការ right click គឺគេថា new ទៅមកយក divert value ដាក់ថា no folder option អូខេកំណត់មួយឈ្មោះវាឲ្យបានត្រឹមត្រូវ no folder option ទៅមក right click ទៅលើវាយើងពាក្យថា modifyត្រង់ value data ហ្នឹងយើងកំណត់តម្លៃរបស់វាគឺលេខ1អូខេ close ដើម្បីទទួលយកនៅអ្វីដែលយើងបានកំណត់នៅក្នុង registry យើងត្រូវធ្វើការ restart ឬមួយក៏ log off អូខេឥឡូវក្រោយពេលដែលយើងបានធ្វើការ log off computer របស់យើងរួចហើយយើងធ្វើការចូលទៅមើលវាម្ដងទៀតហើយ right click លើ my computer យក explorer ទៅត្រង់ពាក្យថា tool ពេលនោះ folder option ត្រូវបានបាត់ដោយសារតែយើងបានចូលទៅកំណត់នៅក្នុង registry ដាក់ឲ្យហើយមិនឲ្យ user មើលឃើញ folder option នេះបានទេអូខេ close ដូច្នេះការ hide folder option តាមរយៈ registry នេះត្រូវបានបញ្ចប់